អត់អីទេអត់អីទេបើបើគាត់ថាជាធម្មតាហេតុដែលត្រូវស្លាប់វាមិនទាន់មានទោះបីមិនក៏វាមិនត្រូវស្លាប់ដែរប៉ុននៅមាននិយាយរួមថាប៉ុននៅមានមានរឿងជាឧទាហរណ៍ដូចជាសង្កិច្ចសាមណេរសង្កិច្ចសាមណេរហ្នឹងចាប់ផ្ទៃនៅក្នុងម្ដាផ្ទៃម្ដាយណាចាប់កណ្ដាលក្នុងផ្ទៃម្ដាយកើតអត់រួចម្ដាយនឹងស្លាប់តែម្ដាយស្លាប់ជាធម្មតា100ទៅ100តែម្ដាយស្លាប់កូនមិនអាចរស់ទេអញ្ចឹងប៉ុន្តែបនគាត់នឹងវាមានវាមិនតាន់ស្លាប់គេយកទៅដុតទៅឆេះឡើងដៃជើងអីឆេះអស់ប៉ុន្តែពោះនឹងវាអត់ឆេះអត់ឆេះទេដល់គេបុកទម្លាយពោះនឹងទៅស្រាប់តែលឺកូនងាយំខ្លះផ្អើលទៅខ្មោចលងហើយសង្កិច្ចៈហ្នឹងគេបុកទៅចំអាចុងចៅបន្តិចអញ្ចឹងបានឈ្មោះថាសង្កិច្ចៈសាមណេរហ្នឹងមានន័យថារបួសចុងចៅហ្នឹងគេក៏យកមកចាំមកហើយហេតុផលវាអត់មានអីគឺបនវាមិនតាន់អស់ហ្នឹងឯងហ្នឹងហេតុដែលត្រូវស្លាប់វាមិនតាន់មកដូចញោមប្រុសស្មាអញ្ចឹងដែរការគាត់ទៅសែងរបួសនៅព្រៃពួកព្រៃអីណាថានិយាយពីសម័យសង្គ្រាមគាត់ទៅរហូតហើយពេលផ្ទុះក្របបែកមកបឹងមកអ្នកជុំវិញខ្លួនអស់នៅសល់តែគាត់អត់ស្លាប់អាពេលយួនហើយខ្មែរក្រហមបាញ់គ្នាគាត់នៅកណ្ដាលក្របចឹងបើអទេសទៅអាទួលអទេសបាក់ភូងផាំងភូងផាំងចឹងអត់ត្រូវគ្មានស្អីទេក្នុងខ្លួនគាត់ហ្នឹងអត់មានអីរបួសតែបន្តិចក៏អត់ដែរហើយស្រាប់តែមកដល់ស្រុកស្រួលបានបាយហូបស្រាប់ស្លាប់បាត់កាលនោះហេតុត្រូវស្លាប់វាមិនធន់ដល់បនវានៅមានហ្នឹងហើយដល់ពេលមកដល់ឥឡូវចង់ហូបអីក៏បានចង់ធ្វើអីក៏បានឈឺទៅពេទ្យនេះពេទ្យនោះដឹកទៅថៃទៅណាទៅណីដល់វាត្រូវស្លាប់ហើយជួយមិនបានអាហ្នឹងហេតុម៉េចវាអញ្ចឹងហ៎ផងលើករឿងអញ្ចឹងអញ្ចឹងជាឧទាហរណ៍ឲ្យយើងស្ដាប់ច្រើនថាណដ្ឋកម្មំសមង្ពលៀងគ្មានកម្លាំងអីខ្លាំងជាងកម្លាំងកម្មឯងកម្លាំងកម្មហ្នឹងកុំយកតែរឿងអកុសលអាកុសលហ្នឹងក៏មានកម្លាំងដែរវាមានកម្លាំងឲ្យយើងរស់ទោះបីរឿងត្រូវស្លាប់តែអត់ស្លាប់ឯងវាមានកម្លាំងរបស់វាដែរហ្នឹងហើយហោដល់កម្លាំងអកុសលវាតាមមកដល់រឿងត្រូវរស់សោះវាទៅជាស្លាប់ណាដូចខោសកកុមារគេយកទៅបោះចោលឡើង7ដងឃើញទេហ្នឹងហើយរឿងដែលគេបោះចោលហ្នឹងបាបកម្មដែលបោះកូនចោលពីមុនអររឿងដែលមិនស្លាប់ដោយសារកាលនៅជាឆ្កែនោះព្រោះការពារព្រះបជ័យកពុទ្ធវាមានហេតុរបស់វាអញ្ចឹងមានពេលខ្លះបោះពីលើភ្នំធ្លាក់ជ្រោះផងក៏នៅអត់ស្លាប់ទៀតទៅទៅលើអដែងវោអីអញ្ចឹងទៅនិយាយរួមទៅគ្រប់យ៉ាងវាកើតពីហេតុប៉ុន្តែសរុបមកយើងថាម្ដាយជួយក៏មិនដឹងអីក៏មិនដឹងយើងអត់ដឹងទេប៉ុន្តែនិយាយរួមទៅបនវានៅមានវាមិនតាន់អស់ហ្នឹងហ្នឹងអើហ្នឹងហើយហ្នឹងដូចញោមប្រុសស្មាអញ្ចឹងមើលទៅលើកណាក៏កត់សែងតាគេរបួសខ្លះទៅដាច់ខ្ទេចខ្ទីអស់ក៏ថាខ្លះនៅតែសាច់ម្ដុំហ៎យកមកប្រមូលសែងទៅបឹងទៅអញ្ចឹងទៅកត់ឡើងស្លង់ទៅងើបមកវិញអស់លីងជុំវិញខ្លួនហ្នឹងព្រោះក៏អត់មានរបួសសុំអីប៉ុណ្ណគេចោលដែរអត់ក៏ថារបួសតាអាជាគុំគាត់ហើយនឹងអាចុងជើងដូចគាត់ឲ្យក្របបែកបឹងមកគាត់ងាកអញ្ចឹងងាកចុះវាក៏កាត់ជាមួយនឹងអាជាមួយគ្រោះនឹងតែអំបែងក្របថាអត់មានទេអត់មានត្រូវអត់ស្លាប់នឹងអាអឺឯកតានៅក្នុងអារម្មណ៍ថានៅតែនឹកថាម៉ែគាត់ជួយវាជាការគិតរបស់យើងឯងប៉ុន្តែការពិតយ៉ាងណាយើងអត់ដឹងទេតែដឹងច្បាស់តែមួយយ៉ាងថាបុណ្យដែលទ្រទ្រង់ជីវិតយើងឲ្យរស់នឹងវាមិនតន់អស់អានឹងច្បាស់តែប៉ុណ្្នឹងឯងបុណ្យទៅតាំងពីមក
តែមិនទៅថាហេតុអីក៏ពេលនោះនឹកឃើញម៉ែអឺជាធម្មតាមនុស្សនឹកឃើញម៉ែពេលភ័យជាងនឹកឃើញឪមែនទេទូទៅហ៎អុយតាភ័យម៉ែហើយជួយហងនឹងមានងាមានសើណានិយាយថាឪហើយជួយផងហើយបើគេខឹងគ្នាក៏គេជេរម៉ែមុនដែរចឹងមិនញោមមនុស្សប្រធានវត្តអាត្មានៅពោធិ៍សាត់ក៏ថាវិថីម៉ែហ្នឹងតោះអីក៏តោះជាងគេមិនគេជេរគ្នាសឹកជេរតែម៉ែមួយអ៊ូគេមិនទៅជេរបើជេរមួយអ៊ូរបៀបជេរលេងមែនទេអីណាស្អីអ៊ូវាអីចឹងណាអានោះរបៀបជេរលេងទេតែបើថាជេរម៉ែជេរខឹងហ្មងជេរមែនតើម៉ែហ្នឹងជេរអ៊ូជេរលេងទេអត់មកឆ្លើយលេងប៉ុនដូចមែនធម្មតាតែគេជេរអីគេជេរឲ្យយើងខឹងអញ្ចឹងជេរអ៊ូមិនសូវផឹងមកជេរម៉ែដែរបើយើងខឹងមកពីម៉ែនោះវាថ្លៃណាមកគេមិនចឹងហ៎បើយើងទៅស្អីនឹកឃើញម៉ែណាហើយកើតមកតែពីពោះម៉ែកើតមកភ្លាមក៏នៅទាំងទ្រូងម៉ែអញ្ចឹងវាជាប់ក្លិនម៉ែនឹងខ្លាំងជាងឪចាំមិនស្អីស្អីនឹកឃើញម៉ែហ្នឹងបើសរុបមកព្រះអង្គថាណតិកម្មសម្មាំងពលៀងគ្មានកម្លាំងអីស្មើកម្លាំងកម្មឯងពាក្យថាកម្លាំងកម្មហ្នឹងកម្លាំងទាំងកុសលកម្មកម្លាំងទាំងអកុសលហ្នឹងឯងកាលណាកុសលកម្មវានៅមានកម្លាំងវានៅជួយឲ្យរស់អត់មានអីប៉ះពាល់អញ្ចឹងចឹងកុសលកម្មកើតពីអីក៏ដោយកើតពីការគោរពម៉ែក៏ដោយកើតពីការធ្វើល្អស្អីដតៃទៀតក៏ដោយវាសុទ្ធតែជារឿងល្អដែលវាមកប្រជុំការពារនឹងឯងហើយវាអាចថាបើនិយាយពីកុសលវាមានជាឧបបច្ចវេទនីយកម្មឬក៏អបារាបរិយវេទនីយកម្មបូករួមជាមួយនឹងឧបធម្មកកម្មឧទាហរណ៍ថាកុសលកម្មឯណាមួយពីពុទ្ធជាតិយើងធ្វើវាតាមមកឲ្យផលយើងតែវាអត់សូវមានកម្លាំងហ្មងនេះប៉ុន្តែដោយសារយើងធ្លាប់ធ្វើល្អជាមួយម្ដាយយើងនឹងឃើញគុណម្ដាយពេលហ្នឹងអាសេចក្ដីល្អដែលយើងនឹកឃើញគុណម្ដាយហ្នឹងវាទៅគ្រប់គ្រងអបារាបរិយវេទនីយកម្មកាលមុនឲ្យពេញកម្លាំងដើម្បីជួយគ្រប់គ្រងពេលហ្នឹងហ្នឹងតែយ៉ាងណាផលរបស់កម្មជាអចិន្ត័យយៈយើងគិតថាកម្មអីណោះកម្មព្រោះមើលថែម្ដាយនឹងឬក៏កម្មណាមួយយើងគិតអត់ឃើញឯកន្លែងហ្នឹងព្រះអង្គថាជាអតិន្ត័យអចិន្ត័យមានន័យថារឿងមិនគួរគិតវាមិនឃើញទេទោះបីយើងខំគិតក៏គិតមិនឃើញដែរតែអ្វីដែលយើងក៏បីសិក្សាឃើញថាកុសលកម្មតែងផ្ដល់ផលជាសុខប៉ុណ្្នឹងឯងអកុសលកម្មផ្ដល់ផលជាទុក្ខវាលែងតអ្នកមានអភិញ្ញាចិត្តអីចឹងទៅបានដឹងអញាតញោមថាមានសម្លេងខ្សោយស្មានស្ដាប់តិចមើលសម្លេងខ្សោយហេលឺតាសម្លេងខ្សោយលឺតាបែបប្រហែលជាបាទអ្វីដែលធ្វើជាប្រចាំហៅថាពហុលកកម្មឬក៏អាចិនកម្មនឹងធ្វើល្អរឿយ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 ណានឹងអានឹងវាសាររឿងប្របីនៃហ្នឹងវាគ្មានមិនទេពេលដែលយើងវេហើយមានន័យថាឲ្យលោកហើយហើយដល់ពេលយកមកដាក់បាតវិញគឺយកបាយលោកយកមកដាក់មិនមែនបាយយើងទៀតទេគឺយើងជួយរៀបចំដាក់ឲ្យលោកឆាន់ហ្នឹងហ្នឹងហើយនិយាយរួមពាក្យថាវេប្រែថាឲ្យប្រកេនក៏ប្រែថាឲ្យពាក្យថាឲ្យដោយពីររឿងឲ្យដោយកាយមានន័យថាផ្ដាល់ដៃ
ឲ្យដោយវាចាឲ្យដោយប្រាប់ឧទាហរណ៍ថាពេលតែឲ្យដោយវាចាមិនបាច់ឲ្យដោយកាយក៏បានដែរឧទាហរណ៍ថារបស់ហ្នឹងកណាទុកនៅលើតុកដឹកគុណប្រើប្រាស់ចោះរបស់អីឧទាហរណ៍ថារបស់មិនត្រូវប្រគេណាឧទាហរណ៍ដូចទូដូចឆាត់ដូចអីចឹងណាកណាទៅអត់ជួបដឹកគុណទេកណាទុកនៅមុខគាត់ហ្នឹងត្រូវការប្រើយកចោះអានេះដល់ថ្ងៃក្រោយយើងមកយើងយកអាហ្នឹងទៅប្រគេនលោកម្ដងទៀតអានេះយករបស់លោកប្រគេនលោកហ្នឹងមិនមែនរបស់យើងណាទៀតយល់ទេពាក្យថាឲ្យដោយកាយក៏បានដោយវាចាក៏បានអញ្ចឹងពេលដែលយើងវេហ្នឹងមានន័យថាឲ្យរួចហើយហើយដល់យើងយកអាហ្នឹងទៅដាក់បាត់ទៀតត្រូវដឹងថាហ្នឹងរបស់លោកទេមិនមែនរបស់យើងទៀតទេឲ្យហើយហើយហ្នឹងឲ្យគេដាក់ទៅវាមានបញ្ហាអីកុំឲ្យយើងយកមកហូបខ្លួនឯងវិញរបស់លោកបាត់ហើយហ្នឹងនិយាយរួមទៅអាហ្នឹងគឺជាបញ្ហាបើសិនជាយើងវេហើយយើងយកមកដាក់បន្តិចសល់បន្តិចយកមកហូបមានតែយើងហូបបាយលោកតែបើយើងកុំវេទៅដល់ដាក់ហ្មងដាក់ប្រហែលសល់ប្រហែលជារបស់យើងហ្នឹងចែកឲ្យដាច់ហ្នឹងចាំមកប្រពៃណីខ្លះធ្វើវ៉នកខ្លួនឯងហូតហ្នឹងហើយត្រូវហើយបើដាក់ឲ្យនៅសល់យកហូបកុំវេល្អព្រោះតែកាលណាយើងវេមានន័យថាឲ្យទាំងអស់ហ្នឹងរបស់ហ្នឹងយើងឲ្យទាំងអស់ស្រាប់តែយើងយកមកលេងយកម្លេចដាក់ខ្លះខ្លួនឯងអាហ្នឹងយករបស់លោកហ្នឹងចាំថាដូចជាយើងចូលឆ្នាំនេះយើងយកបាយមកស្រាក់ទៅហ្នឹងពេលថាទៅវេយើងមិនដាក់តម្កល់ទាំងអស់ហ្នឹងទាំងអស់វេឲ្យមានន័យថាប្រគល់ឲ្យទាំងអស់ហើយហើយដល់ពេលយើងយកមកចាត់ចែងវិញអាហ្នឹងអត់អស់យកមកហូបខ្លួនឯងហ្នឹងហូបបាយលោកហើយក៏ប៉ុន្តែបើកុំតាន់វេយើងគិតថាដាក់ទាំងអស់ក៏លោកឆាន់មកអស់ដែរយើងទៅដល់យើងដាក់ខ្លះទៅហើយទុកខ្លួនឯងខ្លះទៅហើយចាំលើកបាត់ហ្នឹងវេអាហ្នឹងអត់អីហ្នឹងហើយតែក្រោយពីលោកឆាន់សល់វិញហ្នឹងរឿងមួយផ្សេងមួយផ្សេងនឹងលោកលះមកវិញហើយណាហ្នឹងហើយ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 អញ្ចឹងមែនណាកន្លែងខ្លះតាមរបៀបប្រពៃណីធ្វើគិតតាមវិន័យវ័នកខ្លួនឯងហូតវាទៅចាញ់អានេះអត់ចេះវេចេះវងអីទៅដល់ប្រគេលោកឆានហ្មងរួចខ្លួនវិញវេវ័នវេវ័នវ័នករហូតហ្នឹងហើយហើយបើដូចរាល់ថ្ងៃនេះណាលោកថ្មគិតថា100វត្តថា1វត្តចុះដែលចេះធ្វើកិច្ចវិន័យហ្នឹងរាល់ញាតិញោមដែលវេសង់ទាំងអស់ហ្នឹងជាពាក្យលោកតលោកហ្នឹងព្រោះលោកអត់ចេះធ្វើកិច្ចវិន័យហ្នឹងព្រោះអីជាងហាន់ជារបស់ដែលលោកធ្វើកិច្ចឲ្យវារួចទោសបានឧទាហរណ៍ថាវត្តហ្នឹងញាតិញោមយកជាងហាន់យកទៅវេសង់ខេសតេមៈពូវិន័យឡើងដោយពាក្យសម្ដីបច្ចេញទៅតែបច្ចេញទៅសង្ខេសតេមៈមានន័យថាជារបស់សង្ឃហើយអញ្ចឹងកាលណាជារបស់សង្ឃលោកមានអង្គមិនសំខាន់ទេយើងទៅប្រកាន់ខុសដល់4អង្គបានសង្ឃ3អង្គមិនសង្ឃមែនអាហ្នឹងសង្ឃវិន័យទេសង្ឃក្នុងសង្ឃកម្មតែសង្ឃរឿងឆាន់មួយអង្គក៏ដោយឲ្យទៅវេសង្ខេសសង្ឃហើយអញ្ចឹងលោកមានកិច្ច2ដែលត្រូវធ្វើនឹងថ្មជាតានិយាយចឹងថាលោកខ្លួនឯងលោកអត់ព្រមគិតកន្លែងហ្នឹងដល់ញាតិញោមអ្នកខ្វល់យនោះវិញហើយដល់ញាតិញោមអ្នកខ្វល់ដោះអត់ចេញឯងព្រោះរឿងហ្នឹងរឿងលោកអ្នកធ្វើហើយញាតិញោមដែលថាខ្វល់ហើយមានន័យថាស្អីប្រកេនលោកកំពល់ត្មងអាហ្នឹងក៏លែងអីដែរសល់អីសល់ជិលហូបជិលវិសាអីមកអាហ្នឹងក៏រួចខ្លួនដែរតែណាស់របស់វាច្រើនចោលតាណាយើងមិនយកមកវិសាតដែលហើយបើយើងនៅសម្ព័ន្ធគ្នាអញ្ចឹងមិនក៏សហការគ្នាធ្វើឲ្យស្រួលបន្តិចមកវេសង់វេទៅប៉ុន្តែលោកមួយបើសិនជាវត្តហ្នឹងមានភិក្ខុមួយអង្គគេញាត់ធ្វើជាផតតទេផតតទេមានន័យថាទទួលអបឡោកណកម្មញាត់តុតិយកម្មវេចាមានន័យថាសង្កកម្មលោកប្រជុំគ្នាមួយវត្តហ្នឹងឬក៏
វត្តនឹងមានសង្ឃមិនគ្រប់ទេមន្តលោកពីសង្ឃដតីទៀតមកឲ្យបាន4អង្គយ៉ាងតិចយកមកសូត្រញាត់មានន័យថាតែងតាំងដោយវិន័យកម្មមិនតែងតាំងដោយតំណែងណាតែងតាំងដោយវិន័យកម្មមានពាក្យវិន័យសូត្រញាត់មានន័យថាដូចពាក្យទស្សនាតមេផន្តេសង្ឃោអីចឹងដើម្បីឲ្យភិក្ខុម្ងនឹងមានសិទ្ធិពេញលេញក្នុងការចាត់ចែងផាត់ឬក៏ចាត់ចែងរបស់តិចតួចរបស់ណាដែលមិនមែនជាគ្រប់ផន្តមានសិទ្ធិចាត់ចែងតែរបស់ណាដែលមិនមែនជាគ្រប់ផន្តអញ្ចឹងបើសិនជាយើងវេចំពោះសង្ឃលោកនឹងលោកអ្នកចែកហើយមិនបាច់ស្អីទេគ្រាន់ថាលោកឲ្យអនុញ្ញាតឲ្យឆាន់តាមចំណែកដែលញាតិញោមប្រគេនអញ្ចឹងណាបានទទួលអនុញ្ញាតពីលោកនឹងមានន័យថារបស់ដែលគេវេចំពោះសង្ឃនឹងវាទៅជារបស់បុគ្គលផ្ទាល់ផ្ទាល់ព្រោះលោកនឹងតំណាងសង្ឃតែបើមិនមានលោកដែលគេញាត់ធ្វើជាអញ្ចឹងទេតាំងពីសក្កិដល់គ្រូសោតដល់ចារិកាទាំងអស់នឹងអត់មានណាតែងតាំងអញ្ចឹងទេលោកទាំងអស់នឹងសិតតែអត់មានសិតចែកទេអត់មានសិតចែកទេអត់មានយុត្តណែងចារិកាទៅចែកទេព្រោះក្នុងវិន័យអត់មានចារិកាអត់មានអនុគុណអត់មានមេគុណអីទេប៉ុន្តែលោកមានវិន័យកម្មមួយទៀតបើសិនជាអត់មានលោកដែលគេញាត់ដោយវិន័យកម្មហ្នឹងណាលោកត្រូវធ្វើអបឡោកនកម្មអបឡោកនកម្មមានន័យថាកម្មតិចតួចដែលធ្វើហ្នឹងលោកប្រកាសសង្ឃទាំងអស់ហ្នឹងទៅថាខ្ញុំកណាសូមបែងចែកនៅផាត់ដែលតាមចំណែកដែលញាតិញោមរៀបហ្នឹងប៉ិតបើគេប្រគេនរួមទាំងចឹងលោកអ្នកចែកតែមកចែកតាមចំណែកហើយលោកសួរលោកសួរថាការចែកប៉ុណ្ណឹងសមគួរដល់ទឹកប្រទេសគ្រប់អង្គហើយឬបើពេញចិត្តហើយសូមគង់ស្ងៀមបើមិនពេញចិត្តអាហ្នឹងសូមមានធរណីការឡើងប្រសងគ្រប់អង្គព្រមអស់ចឹងទៅបានលោកឆាន់ទៅវាជារបស់លោកហើយតែជារបស់លោកសល់ទៅលោកលះទៅយើងយកមកហូបបានហើយអាមករបៀបមុននោះក៏បានដែរតែហងៃស្មើថា100វត្តរួមមកវត្តសឹងអត់មានទេរឿងធ្វើអញ្ចឹងអត់ដឹងទេហើយយើងនៅជាប់អវេសង់បានប៉ុនច្រើនបានប៉ុនច្រើនបានជាពាក់ច្រើនហ្នឹងវណ្ដកខ្លួនឯងហូនណាស្មើមើលដល់អញ្ចឹងទៅចាញ់តែគេអត់ដឹងខ្យល់អីអត់ដឹងវេមិនដឹងវណ្ដអីគេជ្រះថ្លាអីគេប្រកែងលោកឆាន់មកអត់មានជាពាក់ស្អីសោះលោកក៏អត់ជាពាក់ហើយជាពាក់នេះណាមិនមែនជាពាក់តែញាតញោមលោកអ្នកឆាន់ហ្នឹងក៏ជាពាក់ដែរលោកខ្លួនឯងនឹងក៏ជាពាក់ដែរអត់ចេះវិន័យកម្មមានន័យថាមិនចេះបលត់ភ្លើងទេលោកអ្នកឆាន់នឹងក៏ជាពាក់ដែរលោកជាពាក់មុនញាតញោមឆាន់ជាពាក់ហល់ម៉ាត់ប៉ិនវិធីបលត់មានតែវិន័យព្រះអង្គប្រាប់ឲ្យអស់លីងប៉ិនអត់ព្រមធ្វើដល់អត់ធ្វើជាពាក់ដែរមិនដឹងធ្វើម៉េចហេតុដែរកាន់ពីវិបរវាកថាហ៊ឺហ៊ឺអាចារ្យគាត់វេតែកថាអានឹងវេវេអីក៏បានដែរវេមិនបាច់បរិវាក៏បានអីក៏បានព្រោះរបស់កថាវិញមានតែត្រៃជីវរហ្នឹងឯងហ្នឹងបើមិនខានថាដើម្បីកុំឲ្យវាសង្ស័យវេងអស់ហ្មងទៅខាងវត្តខ្លះចៃអធិអរពេលគេដាំក្នុងត្រៃវាមានស្វាយជាងមិនមែនស្អីស្អីណាមកតែតាមការឬចៃបាទនេះគឺបងជីវរត្រៃហ្នឹងដាក់គេនៅមុខលោកទៅហ្នឹងអើអឺបើមិនសូវចេះវិន័យកម្មទេវេតែសពុតកថាបានហើយអាស្អីទៀតបាច់វេទេឲ្យលោកចែកគ្នាហ្មងទៅព្រោះអានៅក្នុងការវេទាំងអស់ហ្នឹងចែកបានតែភេសជ្ជៈជីវោចង្ហាន់ទេតែគ្រឿងប្រើប្រាស់ដូចឆាត់ដូចអីហ្នឹងអាចតែវេសង់ហើយអត់អាចមកជាបោះបកុលបានទេអត់អាចចែកទៅលោកតបតល់បានទេទុកជាបោះសង់វត្តហ្នឹងឯងស្អីក៏ដោយដែលឈ្មោះថាជាគរុផន្ធក្នុងវិន័យអត់បានហៅគរុផន្ធលហុផន្ធទេតែសម័យលោកប្រែបៃដកទៅលោកចែកថារបស់ណាចែកមិនបានអានោះហៅគរុផន្ធណាចែកបានហៅថាលហុផន្ធប៉ុន្តែក្នុងវិន័យប្រើពាក្យថាចែកបាននិងចែកមិនបានចែកមិនបានដោយកត់សាលាពហិយបថៅកតេលភុំមុងភួយខ្នើយស្បែកជើងឆាត់អីនោះសច្ចៈអត់បានទេអាហ្នឹងទុកប្រើជារបស់រួមមកបញ្ជាក់បើសិនជាគណៈកម្មការគេរៀបចំចាយ
À nâng về thuê chân cha bán thì mình chỉ tỏ ấy thế tại lương trả tiền cái thuê nâng này còn khả năng đã lọ ôm phát nó cứ khám yên lọ ấy chiên lột chạy bên đây ta lột chạy bên đây cứ sửa mà cứ chạy mắt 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 nè anh ấy chạy ba nè anh ấy chạy mắt lột đăng mà sửa luôn mà vậy vậy từ họ ngày nâng tham á bây giờ là nát nhiệt nhôm mình nhiệt nhôm nẹt chăng ngon là nâng cào ọt phân lốp ọt ngon đấy hương hương lốp sao đấy ọt chăng ngon ọt khoal đi ấy nẹt khoal nẹt chẳng hay tham á đo dài họ ngày sau đo dài hương lốp hay rương nâng su thay bộ phục bay nhà há vì nâu lên nè nè nó lên lốp mình lốp ọt khoal nâng ngày à. Chẳng ban là rương nâng nhận nhôm phơ mấy cò phơ ban khẩn tha bỏ phục ba nhà cứ nô lơ lột đang tầm mỏng khẩn lột vô mót chạy mơ thả ná lột chạy bán lột squal ô đi cổ rụ phán lột tục ra ruộng tờ anh ấy lột phán đôi chỉ vô đôi chỉ phê sẽ chạy đôi chỉ say say nâng lột chạy bán còn lột chặt chánh tam vì này giờ các lột chạy kia tờ số là mình và bãi thế chẳng ban và do vì nơi đọc dáng sọc khả vì hà rạch tài và sang khả xã sọc khả vì hà rạch tài dạ đâm bay nâu chỉ sọc đó sẵn cùng son nghe nhé ôi ta chơi vì nơi nâng hay thơ son luôn nâu chỉ sọc ở ớt to khả à, đâm bay nghe sửu đó son đâm bay xa mà kịp hiệp nơi son thảo viêu ớt và bạ tê hay tâm ạ thầm ạ mình thay chuyển nẹ và bàn chiên kê ấy thế bàn nạ cần à mà đã mô tham mình đốt sắc xa phút xa xa mình đi rót mình đi thay dừng riêng bà đá dừng thơ bà đá cả lại nà ta khó thơ bà man sắp chân em môn màu cả đó ta đang thật khó bỏ chào ôi ta đang thật khó bỏ chào à dân bàn đọc bê khả năng thơ tam bàn đôi mua chùm núa này thơ mà khơi thân lô đô nấu bàn sọc bàn sọc mấy chết mà phê chân em ấy vọt cả bà vọt ta đám tình này anh khá nếch khám yên tê bà vọt ta đám liếp khá nếch có khám yên này đăng từ đám tam ná bởi dân chặt chay từ tam mà đăng này chẳng ưu tiên họ thả lớn chặt chay từ bồn ắt miên rơ văn nẹt bồn chấm tiêu bồn mân chấm tiêu bồn nẹt miên bồn nẹt cỏ ấy thế cứ chặt từ tam vì nấy cứ xua lắm máu ăn miên pin na tiêm mồm muôn sóng muôn vừa sóng màn ấn chẳng bị miên lệ riêng à bị lệ mùi màu và xa thùng trên cái đại lệ mùi màu à, chẳng cái muôn buồn ấn đại mũi pi bay buồn đợt cái muôn màu và to tiết ram nguyên phần bay muôn chẳng tức và to chọc đò chấm kim muôn màn ông tiếp vươn một vịnh vươn một vịnh chẳng sẽ lượng bôn vào ông anh tới cho ông ná cho ông tới khi xưa lấy chuyện này anh kia đấy à. Vì đi biết chặt chẳng hay tập về ớt chặt chẳng đôi thma tân ông bình phèm chẳng đại bàn si không hỏi mùi phóng chặt ở kia kì vì ẩn mẹ lệ riêng nữa lệ riêng với thế ớt đó hay đò chẳng xua thà nếu bây giờ điên cho bạn đăng côn sấy và dân đâu bạ trồng ngọt không hay đâu bây dân trai mình lấy khnề tới mình đứa chơi hẳn được lọt khnề hay bị môn mà chẳng đẹp ưu tiên họ được luộc màu thmây chẳng á luộc tàn chè sột thò khá họ chè sột thò bài ưu họ hiện tấu ở khmá kê mên ông khá luộc tụ sột môn chân nuốc bởi kìa kênh liệp máu luộc dù mà oi vền ông năng ạ chẳng thiết ạ mên chẳng thiết ấy lo hay mơ mơ luộc tụ sột oi tôi sâu đói bà kê bà kê nó lộ ọt vô rồi lộ khẩn tôi sâu đói phụt đăng thả lỗ nó tạ tấu khả mạ kê ọt chê sâu thua nâng ngay nâng ngay còn mấy thơ mà mình phơ cả lại thơ mây môi thế thơ mà trong rùm lê dạ bà can văn nã bà can lộ sọc ni lộ sọc nu
លោកកូនស្រុកលោកខែវស្រុកមកថាទេពុទ្ធអត់បរៀនអញ្ចឹងឯងពុទ្ធព្រះអង្គថាសាសនាតថាគតនេះដោយកលែងសុបិនប្របាទបសេនតិអឺមហាសុបិនរបស់ព្រះអង្គហ្នឹងដែលឃើញថាសត្វហ្នឹងវាហើរមកវាទឹះផ្សេងផ្សេងពណ៌ខុសគ្នាទាំងអស់ដល់តែមកដល់ហ្នឹងមកដល់ចិត្តប្របាទព្រះអង្គខ្លាយពណ៌តែមួយពណ៌សតែមួយយ៉ាងណាមិញពិខុសង្ឃមកពីតកូលណាព្រាមក្សត្រចាន់ឌៀលតែមកដល់ហើយគឺជាបៈតែមួយអត់មានតកូលទៀតទេហើយណាអឺឬក៏ព្រះអង្គប្រៀបធៀបដូចជាទឹកស្ទឹងមកពីតលេគង្គាតលេអច្ចរវតីហេរញ្ញវតីកកុធៈអីតហោចូលមកដល់សមុទ្រខ្លាចជាទឹកសមុទ្រតែមួយអត់យកនាមយកឈ្មោះអីអញស្ទឹងគង្គាអញស្អីមកទីនេះតើធ្វើយកតែនឹងច្បាស់ថាទេនៅក្នុងវត្តមួយគួរតែធ្វើជាកូនសមុទ្រមួយទៅអាទឹកខ្វែងវាហូរមកតែមួយអញ្ចឹងមិនថាតាំងពីបកកន្លែងនឹងមកថ្មអត់ព្យាយាមចាំតែលោកឯងមកពីខេត្តណាអត់មកអត់ចាំទោះបីតែជាប់សាច់ឈាមថ្មក៏ដោយគេមិនអញ្ចឹងទាំងអស់គ្នាស្រួលដល់ចុងក្រោយជើងកាលអង្គខ្លះថ្មមិនតាន់ដឹងតែមកពីខេត្តណាមែននោះណាវាអត់ដាក់អារម្មណ៍ថាលោកឯងគ្នាគេគ្នាអញទេតែនៅនឹងគ្នាយើងទៅនឹងអត់ចាំអត់ចាំថាអង្គណាមកពីណាមួយទេអត់កណ្ដាចាំថាអង្គនឹងលោករៀនអីមានមុខនទីអីធ្វើអីប៉ណ្ណឹងចាំតែឲ្យចាំថាលោកនេះខែនេះលោកនេះខែនោះស្មើវាអត់ចង់ប្រកាន់អាបៈអញ្ចឹងដោយសារស្មើដើររៀននោះវាជួបតែកន្លែងប្រកាន់អញ្ចឹងប្របាអះទៅរៀនឲ្យលោកអ្នកអត់ដែររៀនសូត្រលោកកាន់ការលោកចាត់ទៅប៉ុនតែកូនស្រុកប៊ូសនោះហ្នឹងអាពីលាវ៉ាសែមកពីណាក៏ដោយឲ្យទៅប៊ូសហ្នឹងក៏លោកចាត់ថាកូនស្រុកឯងអាអ្នកមករៀនពីខែផ្សេងអាហ្នឹងអ្នកក្រៅស្រុកឯងអត់ចាត់ទៅប៉ុននេះឯដល់អញ្ចឹងវាមានអាបៈមន់ស្រុកវាមានបៈមន់ព្រៃហីតែមកចឹងបានស្មាថាអមិនបន្ទោសលោកព្រោះលោកអត់ដែររៀនលោកចាស់ហើយបានបួសដល់បួសហើយលោកអត់ដែលដឹងលំបាកថាទៅរៀនទៅសូត្រនឹងវាពិបាកម៉េចអញ្ចឹងបានស្មាថាទេរឿងហ្នឹងគួរតែធ្វើបានអញ្ចឹងធ្វើកន្លែងមួយរំលាយអាក្រៅស្រុកអាក្នុងស្រុកហ្នឹងឲ្យអស់ហ្នឹងអញ្ចឹងហ្នឹងណាអើអីពេលអាត្មាទទួលលោកអាត្មាតែងទៅសួរឲ្យទៅមកអាត្មាសួរសួរលេងផងទេណាលេងដូចមែនអញ្ចឹងអាត្មាសួរថាអឺពីមុនធ្លាប់ធ្វើអីនៅវត្តខ្លះធ្លាប់ធូសោតខ្លះធ្លាប់ធ្វើសង្ឃាចខ្លះធ្លាប់ធ្វើនេះធ្លាប់ធ្វើនោះហើយអាត្មាថាមុនមកដល់ជ័យលបងមិញមានដាក់តណៃគ្រូសោតចោលនៅមានដាក់តណៃនេះតណៃនោះចោលអស់នៅបើថាមិនតាន់ទេមុនទៅដាក់ចោលហ្មងទៀតចាំដើរចូលមកហ្មងទៀតបើចង់មករៀននៅក្នុងមួយទៀតថាសួរឲ្យមើលរូបពស់មួយណាឧទាហរណ៍ពស់មួយយ៉ាងមកហ្នឹងធ្វើក្បាលឬធ្វើខ្លួនឬធ្វើកតុយបើធ្វើក្បាលមានហើយក្បាលអានេះបើធ្វើកតុយបានមកដបងហ្នឹងហើយអញ្ចឹងបានស្រួលដែរបញ្ហាលោកអីវាមិនចេះអត់ទេវាមានតិចតួចក៏ប៉ុន្តែយើងធ្វើម៉េចអាដបងហ្នឹងកាច់ឲ្យបានហ្នឹងហើយมันអាចបដោយបានទេជា leader អញ្ចឹងមិនថាជាតែប្រាប់លោកថាជា leaderdo something ណាអញ្ចឹង leader មិនអាចនៅស្ងៀមបានទេគឺត្រូវតែ do something ត្រូវតែធ្វើអីម្យ៉ាងហើយភាពជាបព្វជិតហ្នឹងស្មានមានអាទស្សនៈបែបហ្នឹងថាទៅបយលធរគឺត្រូវតែកែប្រែមនុស្សដែលយើងឃើញថាខុសយើងត្រូវតែប្រកាន់គោលជំហររបស់យើងមិនអាចសំដែងធូរនោះទៅតាមចំណង់ចំណូលចិត្តរបស់ញាតិញោមបានទេពុទ្ធថ្មយល់ថាបើសិននេះទៅសំដែងធូរគ្រាន់តែទៅក៏ផ្លែងឲ្យគេសប្បាយចិត្តធ្វើមិនប
cọp chặt cây tơ cây chiu chặt cây ấy sơ sài tơ mà ta nâng bạch miên vật miên tham ái của bạn này miên này tha ắt dưng có cây nâu tập bản năng ưu ti ho thả lỡ mà phum nâng cọ cọt chư cọt ấy cọt bon tập khmoi bon tập ấy chân tơ ấy miên doctor mà nè doctor mà nè cọt đăng chế bà na tha chừng ngư nâng miên khmoi phơ tê crôn chiêm crôn chành đã cọt đăng chế bà chăng ạ ấy sao tôi có đá chô tôi không phùm nắng tôi đá đăng ta kì chưa chăng ở hỏi tôi phải cùng mọi người đó có chiều chiều ban mà kì chăng ở hỏi sự thật độc tớ nó mới bây giờ chứ ở tê nó mới bây giờ ấy tê mạch tâu của bạn này chứ mà thà bà ơi mà tê thử mấy kì chăng ở hỏi bà kì mạch ở hỏi bà đòi kì chăng dân mạch nông chăng tí đây dân tôi thử ấy xin đó mày nè chăng mạch tôi tê bà đòi ma vô tôi xuống thế chẳng hỏi có thụ phải chẳng bàn luôn nghe bọn kẻ chật tao luôn vậy lúc kia không phải riêng tăng vì miền sao tiền lâu lúc miền sao trở này miền bê khá chẳng chết lắm chứ bởi kì chưa khó hỏi rồi ấy tên có miền bình na sư phải vô là rương bật mình bật nó ở về bà con đấy chạy tập ở đâu ấy thôi mấy ai thì nhận nhôm trẻ thà đó đó dù dù miền bê khá trong chân lên đó phần lộ lộn dây phần lộn dây đi trời thật kỳ tâu chân ớt tâu tự dân đắng dân dây đại tự khai lô về miền chùm rơ hơi nhiệt nhôm chùm rơ bây dân chụm dây tiết tục ở kỳ thàn chân tầng ớt như nhóm tâu ớt miền plo chùm rơ nè bây dân đâu dây tâu mà rối mấy cái tẹp bàn pì mẹ này à, tao không mà rối mà cái tẹo bàn pì này pì nó chụp chi bao giờ anh ăn bây giờ anh vậy tiếp mà rối tăng mà rồi tao á nè ngày nó đôi mà tôi vừa IL test IL kỳ vừa rồi chẳng tha bờ sân chưa biết mình đăng tới guest nè ngày bây giờ anh vừa ấy nấu bánh có bơ sôi nè nằng ghé cây lô bấy thầu mua gì ta mình ai đâu sưng yêu mày đấy chân ban là cầm hó mình pi xem tiệt muối mình chỉ muối nâng sạc mà phép để dân phớ muối tiết doing nothing à doing nothing à ở thứ ấy sao nó có chưa cùng hồ này client chơi client cho ở phòng thừa ấy nó chưa cùng hồ mới tục ở về liền nó về cả lòng bạch tới thì dừng mong thừa ấy càng nghe môi mập đầm đo hay có mập từ lụa từ đô nó là sôi sáng thơm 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 phớt ở một ngày pì ngày chắc à về liền nó về cả lòng tôi phớt bát đấy chứ bây dân thừa tôi bay para chế của ban chỉ bật bị sao đây mẹ này nè tôi với khát tôi với para chế với ở tiêu chế ban thừa hời cứ khoan chiên ăn cùi thả tự tì ắt ắt thôi này nè giờ luôn thứ phơi ấy về chè miền phò pa phò về miền về chè miền đang ở về chè miền bao là o maintain riệp tập phần nắng mà cứ thay bên toàn là o riệp maintain ở lúc miền chấm này đang thua bật bật cọt miền sả là riêng thua mà bật khả năng riệp tập lon nắng à thế vừa guru bật riêng thua nó vắt mà mới tập lon tê thề nè cái miền ao chọp nè cái tê hay à riêng tê nó riêng ta con giờ phâu tu mui tập phần này mất tập lon chọp à chẳng vừa ăn mía chấm này đang từ lum từ lia
À, tôi vừa lon tết thì thử thử mấy bài bọt ưu tiên hoa thả tập 4 thì thử chạp micro máu từ tam lòng đạp chặt ta rau theo mi bọt hoàn tổ đấy ta mà đang ở kỳ xe phép đó nghe hay sao mai bút ở nào tập chắc và nó chỉ là bịp để kỳ tôi phơ à, đọc bê hay mơ ban nẹ mô ta xạ tôi chìm ràng bố ta tạ tỏ non ta răng thom mang tê xe xa mình lửa bịp kỳ vô dương tôi đã thằng lửa bịp nâng tại vì ở miền chìm này đang ấy đó là ai cao tê ban lập biệp bởi vậy tôi khẩn là ban lập biệp rồi sao đây thật tại cái thuế vì miền côn rừng mát khai mình ở đây phần khẩn tha bởi thuế thầm tập phần năng thế ai ai nhỉ ban thầm lập biệp tại mình ai miền chìm này đang đó là bỏ sạch bật bỏ cả tê bởi là o chiếc nâng bỏ cát sẽ là riêng thua rồi mòn chẳng á nguồn năng từ đó năng là năng phong thơ vâng phu phu à chấm này đăng đấy mình ai khẩn là tự riêng mà kia tha hay vô tự tê hay son là mất thành là năng chỉ nhẹ chai ba này phu vì hạt bàn train tầm mà mốc nắng để họ lấy chết đòn ngày bỏ lon à chẳng lúc tụ hạt à tê nó ngồi store mui tầm mà mê lên nắng đó tụ bỏ lon chưa hộp năng ngày lần ru cho nó chụp tao là việc là bọt phân tay sập hiệp nay chấm này đăng bật bọt cứ chơi chấm này đăng đây mình ai đi sngụt chẳng á cứ ai trên bàn cướp chợ anh đang đam bàn chỉ chìm này đang bật vào cọt chẳng bao cầm mong oi bà lón cái tiêm tà bà lón đôi riêng bà riêng là cha chẳng à thưa má có chữ kêu bà riêng là cha đây bên má khơi Paul miền bà gió nâng Paul bà bỏ à, đôi chia tùm lọp khla đại cua tạ bỏ bong đôi krong bà ly ấy ấy nâng ca muốn là cha khla bỏ át vơ đây đó tàu riêng lên bà riêng ở kênh thơ với nhỏ linh à đừng ập giáo nắng á hay ở lui chán chán nắng á nắng á thôi vì nay men tên ập sâu men bờ riên này bờ riên sẽ được cay ở bờ cay tiệt tuông ở bờ cay hổ lôi đồ bờ riên là trắng hay bàn điện thoại đăng nắng vì ở men chỉ một chiếc thoại bờ riên này thoại bờ riên bị xì mà cam bờ riên bị ai hay nồng bính thoại vừa cột mùi nắng là trắng kia sông ở cột nắng ở cha sầm rạ bàn vài giờ hà sầm nẹt đèn mà đỏ nữa ấy mà lư cọt chạy cái con men thì chạy cái này rương thiên phơ mày ơi ban chậm ra nè cọt xua hàng chơi nhà cha nóng ban man ban man họ đọc riêng là Rosie mình thấu ấy mà khơi tha riêng oi chuyển nè đo phải giỏi đo mà nước ban tí chứ cha đó vua vua ấy vô ta tùm lọp vô ta đạn nè anh cái thời che anh cái thời che nên cái thôi chứ vô à tầm niêm tầm lọp ở đây này để cua tập bỏ chào lấy vô mà bền với nhỏ linh à, đọc ban sở nhà bắt trình cực pi cực xuống tới từ đó to khen em hòa cha nó sọc ạ hay là cha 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 để con che đăng vì môn máu có chưa trong ban sở nhà bắt ấy quát có chưa còn mà riêng ở mình khen cái mà riêng màu khá nè đó cha mình ban nhà bắt được công đại mùi tà nhưng mà thật sự mình phải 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 năng là ó rứ mình là ó năng về miền này hay mà đưa giống với chơi tại an bạn ấy an năng à anh nhá riêng á bạn nhà bắt á cứ xuống đã ơi nhá cha nó ở bàn tôi riêng ở bình sơn đây vừa tôi thì chụp này bình vọt chân tới dù dù chụp từng sẽ đạp từng cha từ ca tiệt cha từ ca ở bàn mà riêng nó cha cái mà riêng cũng che có xuống mà riêng này cái nhé chẳng bàn là bọn thà chấm đây vị trí vì mình là khó thể có phần tay ba chấm đây vị trí cao chấm phụ bộ cổ phía viên là khá chìa vốt xâm lắp luôn này nên là nên là ở nơi trật trật nên là nơi trật trật trâm ta mà đặt nom trâm ta mà thưa ơi chỉ vật ban là o bộ phận gì ai
តែបើថាចង់ហួលុយហួលមានហួលបានអីអានឹងទៅរៀន accounting រៀនអីអានឹងដឹងទេណាតែមកធ្វើតែមកដឹកនាំមនុស្សត្រឹមតែមកនិយាយឲ្យមនុស្សស្ដាប់និយាយពីកែប្រែមនុស្សថាប្រពន្ធនិយាយអស់លីងវាគ្មានអារីស្តូតណាមកបកកែជាងប្រពន្ធទេអត់ទាំងកណ្ដាលនេះសំដែងធោះឥឡូវលោកច្រើនពុលពុលមួយសញ្ញាបត្រលោករៀនណារៀនអ្នក master លោកភ្លេចបានជាភ្លេចថាអ្នកកំពុងបរៀនលោកសិស្សមនុស្សមានកលេសលោកភ្លេចណាខ្លះទៅរៀនពីឥណ្ឌាហ្នឹងហើយជនឥណ្ឌាស្អីឥណ្ឌាហងៃមិនមែនឥណ្ឌាពូជព្រះណាមិនមែនឥណ្ឌាសោតាមិនឥណ្ឌាណាគេណាឥណ្ឌាកលេសញុកហ្នឹងលោកភ្លេចអញ្ចឹងដល់លោកទេសនាដល់លោកលើកតាទស្សនៈអ្នកមានកលេសហ្នឹងយកមកនិយាយភ្លេចព្រះអស់លីងលើកពាក្យប្រពន្ធមកដូចមិនសូវហមហ្មងណាបើលើកអារីស្តូតសូក្រាតឬក៏ស្អីណាកាឡេលេឬក៏ស្អីណានៅវោះគេមោទនភាពបានជាភ្លេចថាមនុស្សសាមានកលេសណាមនុស្សជាប់ផុងណាលើកទៅមានអីបើគាត់ថាភ្លេចយឺភ្លេចពុលមួយសញ្ញាបត្រ master អី bachelor អីអីហ្នឹងភ្លេចព្រះបាត់ណាចាប់ដើមមើលប្រកែងដាក់បងថាគឺចាំនឹងមកចាប់ទៅខ្ញុំចាំវិន័យណាស់ហើយប្រកែងវិញដាក់បងមើលអលអនអនុវត្តតាមប្រកែងវិញដាក់ល្អដូចជំនាញអីខុសអីមិនមិនអាចទាស់គ្នាកើតហ្នឹងហើយនៃសំដែងអស់ហើយតាមអីទេយើងវានៅវិលទៅរកការសិក្សាវិញនឹងឯងມັນសិក្សាទេមិនអាចទេរាល់ថ្ងៃចេះតែរំលងស្តាប់ប្រពុតបានដាក់ស្តាប់តែបរិយ័តបានវាទៅបដិបត្តិកើតឃើញណារាល់ថ្ងៃហ្នឹងបើថាទៅនៅពៀនចង់ឲ្យទៅភ្លាមចង់ឲ្យទៅដាក់ឲ្យដល់ហ្មងរំលងអាការរៀនហ្នឹងហើយនឹងហោះហ្មងទៅនេះហើយយើងមើលប្រទេសអភិវឌ្ឍអីក៏ដោយនិយាយពីខាងផ្នែកគ្រប់គ្រងរដ្ឋក៏ដោយប្រទេសណាក៏ដោយបើការសិក្សាអនឡាញ education អនឡាញរីចម្រើនមិនកើតចឹងគឺជាចំបងគេគឺ education នឹងពុទ្ធសាសនិកដូចគ្នាចំបងគេគឺការយល់ត្រូវដោយការសិក្សាត្រូវហើយបើថាមិនបានយល់ត្រូវទេមិនដឹងទៅបដិបត្តិត្រូវមិនទេចឹងប៉ុណ្្នឹងណាយើងហ្នឹងហើយចុចតែមួយបានចុចតែមួយសិនបាន